ហើយយើងក្រោយពីទៀតណៃអំណរគុណដល់ព្រះអង្គនឹងជួយអំណរដែលយកពីបំណងពីក្រៅទៅបង្កាយជូនមានអ្វីយើងទឹកចិត្តខ្ញុំយ៉ាងងូនឹងទឹកចិត្តបងប្អូនទាំងអស់គ្នាដើម្បីនឹងក្រោយពីទៀតណៃអំណរគុណជាចុងក្រោយខ្ញុំក៏ថ្លែងអំណរគុណដល់ព្រះអង្គព្រមទាំងលោកគុំប្រុសគំរីបងប្អូនទាំងអស់អរបានសុខសប្បាយដែលយើងទទួលទៅវិញនឹងអរបានជោគជ័យនៃព្រះប្រាថ្នាពីការអ្វីអរបានដូចដែលអង្គមានប្រាថ្នាតទៅទៀត.